បុគ្គលនោះធ្លាប់ធ្វើអាក្រក់ប៉ុន្តែឥឡូវគាត់ងាកមកល្អវិញហៅចូលហ៊ុននេះទៀតយើងហ៊ានទេណែយើងធ្វើការមិនគេហៅថាចំណូលសកម្មយើងអត់ទៅធ្វើការអត់បានប្រាក់ខែមែនទេអត់បានទេមិនចឹងហ៎ចំណូលអកម្មដូចជាអចលនៈទ្រព្យទាំងចំណូលតម្លៃក៏កើនតើណែតែចំណៃខ្លួនយើងនេះចំណេះគឺជាទ្រព្យជាប់ប្រាណនេះធ្វើការច្រើនទៅបានលុយច្រើនបើអត់ធ្វើការច្រើនទៅអត់បានលុយទេបាទអញ្ចឹងយើងត្រូវប្រើទុនប្រើគំនិតបាទដូចម្ចាស់អាគារនេះគាត់ជួលមួយខែបានប្រមាណអញ្ចឹងការលើគាត់ធ្វើជួលឲ្យ LSI ដូចជួលឥឡូវហ្នឹង10ឆ្នាំទៀតតម្លៃអាគារគាត់គុណ2ទៅបីអាគារត្រូវវាយចោល20ឆ្នាំទៀតទីហោបើសាក់ដីឡើងថ្លៃតើណាបាទអញ្ចឹងអារបស់អាចចំណុះលក្ខកម្មនេះមិនត្រឹមតែរលំហោសាច់ប្រាក់យើងទេគឺធ្វើឲ្យឡើងថ្លៃប្រហែលយើងស្អប់យើងអត់ចូលចិត្តហាងមួយយើងចូលទៅគឺយើងអត់ពេញចិត្តទោះបីហាងហ្នឹងកែលម្អមិនក៏ដោយមិត្តភ័ក្តិយើងបបួលទៅហាងហ្នឹងទៀតយើងចង់ទៅហ៎បាទបុគ្គលនោះធ្លាប់ធ្វើអាក្រក់ប៉ុន្តែឥឡូវគាត់ងាកមកល្អវិញហៅចូលហ៊ុននេះទៀតយើងហ៊ានទេដូចជារៀងបាទប៉ុន្តែបើយើងធ្លាប់រកស៊ីខាតមួយគ្នាស្មោះត្រង់មនុស្សនឹងល្អឃើញឱកាសថ្មីបបួលនេះធ្វើទៀតតើណាបាទកន្លែងហ្នឹងសំខាន់ស្មោះត្រង់មួយទៀតសមត្ថភាពបាទមនុស្សមានសមត្ថភាពណាក៏គេចង់ឲ្យយើងរកស៊ីជាមួយគេដែរពីព្រោះយើងមិនមែនមានធំធនធានជាលុយប៉ុន្តែយើងមានសមត្ថភាពបាទជួយតម្រែតម្រង់ទិសគេបាទមួយទៀតមានវិន័យមនុស្សដែលមានវិន័យដល់មកប្រជុំមកដល់មកបរៀនទៅមកដូចខ្ញុំទៅមានវិន័យអញ្ចឹងបាទអញ្ចឹងមនុស្សដែលមានវិន័យគេចូលចិត្តឲ្យវិន័យនាំមកនៅសក្តីថ្លៃថ្នូរតែនៅក្នុងអរញ្ញវធបើអត់វិន័យអត់វិន័យអាចនាំមកនៅភាពអន្តរាយកាលណាយើងមានប្រវត្តិល្អធម្មតារស់ស៊ីមួយគ្នាបងសនួរបងឡើយហ្នឹងបងបាទទី1គេមើលប្រវត្តិបងអញ្ចឹងមានប្រវត្តិល្អហាក់បីដូចជាជោគជ័យ 50% នៅក្នុងជីវិតរួចទៅហើយតែមានប្រវត្តិមិនល្អ 50% នៃឱកាសត្រូវបានបាត់បង់រួចទៅហើយហើយទោះបីយើងកែមកវិញក៏ពិបាកកែដែរបាទពិបាកកែណាស់បាទពុយព្រោះសំលៀកបំពាក់សអាវកណាត់សនោះដែលវាប្រឡាក់ហើយយកទៅបោកអូសវែលក៏ដោយនោះក៏អត់ងាយជ្រះស្អាតដែរបាទកន្លែងហ្នឹងគឺយើងការពារមែនទែនមុននឹងឈានទៅខ្ចីគេមុននឹងឈាននឹងប្របួលគេដាក់ទុនយើងត្រូវមានទុនខ្លួនឯងរៀងគួសមសិនខ្ញុំឃើញប្អូនមួយចំនួនយុវជនក៏អត់ទាន់មានបទពិសោធន៍គាត់មានតែគំនិតបាទគាត់យកអាគំនិតហ្នឹងដើរជួបគេរត់លុយសួរថាអ្នកណាគេហ៊ានដាក់លុយជាមួយយើងព្រោះយើងអត់មានទុននេះសោះសូម្បីតែសន្សំប្រាក់ដើម្បីបំពេញក្តីសម័យខ្លួនឯងមានទុនខ្លះយើងមិនហ៊ានផងហ្នឹងយើងមិនតស៊ូផងហ្នឹងចុះទម្រាំគ្រប់គ្រងអាជីវកម្មបង្កើតអាជីវកម្មថ្មីលំបាកប្រពន្ធណាប្រពន្ធណីឧបសគ្គមកលៀនឧបសគ្គតើយើងប្រឈមមុខបានអត់បាទកន្លែងហ្នឹងគឺយើងត្រូវមានទុនខ្លួនឯងបាទត្រូវជាផ្នត់កំណត់វិញបើដូចខ្ញុំសុកចិត្តលំបាកខ្លួនឯងសុកចិត្តខ្វះខាតខ្លួនឯងសុកចិត្តធ្វើយ៉ាងណាជីកចរែក្នុងផ្ទះខ្លួនឯងអស់លទ្ធភាពសិនទើបហាមាត់ទៅខ្ចីគេបាទហាមាត់ទៅខ្ចីគេបាទខ្ចីគេខ្ចីបងប្អូនមិត្តភក្តិខ្ចីធនាគារអញ្ចឹងមកខ្ចីគេផងប្រើធនធានខ្លួនឯងអស់លទ្ធភាពហើយគឺយើងចាប់ប្រើបើកច្រកឲ្យអ្នកដទៃដាក់ហ៊ុនចូល